ជាសូមបងប្អូនគ្នាមិនដែលសុខវិស្វកម្មដឹងហើយសុខសប្បាយទេបងប្អូនគ្នាខានចេញវីដេអូយូរដែរហើយហើយថ្ងៃនេះចង់និយាយអំពីការទិញពាក្យប្រឡង topic សម្រាប់បងប្អូនដែលជួបវិស្វកម្មហើយមានម្ដងចង់ប្រឡង topic ដើម្បីយកសញ្ញាបត្រ model visa ពី97ឬក៏ចង់យកសញ្ញាបត្រ topic នេះទៅរៀនបញ្ញាបត្រនៅប្រទេសអរ៉េពួកឥឡូវបងប្អូនយើងចង់មានបញ្ញាបត្រច្រើនដែរអញ្ចឹងណាចំពោះការប្រឡង topic នេះវាងាយស្រួលជាងសាវេទីដោយសារតែបើសិនជាបងប្អូនគ្រាន់តែចង់ដូរវីសាពី97អានោះយើងប្រឡង topic មួយធំហើយ topic មួយធំយើងប្រឡងកម្រិត1កម្រិត2អញ្ចឹងភាសានិយាយប្រាប់ប្រចាំថ្ងៃសន្ទនាស្ដាប់វិជ្ជាកយគឺកម្រិតស្រាលទេអញ្ចឹងណាអញ្ចឹងវាងាយស្រួលយកពិន្ទុសម្រាប់ដូរវីសាសម្រាប់បងប្អូនដែរចង់ប្រឡងគ្រាន់តែវឹកហាត់រៀនពាក្យវិជ្ជាកយហើយនឹងរៀនស្ដាប់ឲ្យបានច្រើនទៅអាហ្នឹងគឺអាចប្រឡងជាប់ហើយហើយនឹងកលឹះដោះស្រាយវិញ្ញាសាអញ្ចឹងគឺអាចប្រឡងជាប់គ្រាន់តែ topic វាក្រប្រឡងតិចនេះថាចុះឈ្មោះខែ8អញ្ចឹងប្រឡងខែ10បងប្អូននេះហើយបើសិនជាបងប្អូនដែលរៀនបានច្រើនចេះវិជ្ជាច្រើនដូចជាសន្តិច្រើនយល់ពីសង្គមប្រៃច្រើនហើយបងប្អូនប្រឡង topic 2ធំ topic 2ធំគេប្រឡងកម្រិត3 4 5 6អញ្ចឹងណាអញ្ចឹងវាពិបាកសម្រាប់បងប្អូនដែលចេះតិចតិចអញ្ចឹងបើបងប្អូនចេះល្មមល្មមចេះតិចតិចខ្ញុំគាត់ថារៀនប្រឡង topic មួយធំទៅយើងអាចយកសញ្ញាបត្រ model visa E7 បានហើយហើយបើសិនជាបងប្អូនចង់យកទៅរៀនបញ្ញាបត្រក៏បងប្អូនអាចយកទៅប្រើបានដែរគ្រាន់ថាយើងបានគេហៅអារបកឬក៏លុយគេផ្ដល់ឲ្យយើងហ្នឹងវាតិចដែរអញ្ចឹងណាតែជាមកកាត់ដំបូងបើសម្រាប់បងប្អូនដែលចង់ដូរវិស័យគាត់ថាហើយបងថាពីដល់មួយទៀតការចុះឈ្មោះនេះគឺចាប់ផ្ដើមចុះពីថ្ងៃទី6ដល់ថ្ងៃទី12សម្រាប់បងប្អូនដែលចង់ចុះឈ្មោះប្លុកអាចចូលក្នុង website topic បងប្អូនអាចមើល topic.go.kr ហើយចំពោះការប្លុកនេះមានគុណតម្បន់នេះឲ្យប្លុកថ្ងៃអាទិត្យទៅថ្ងៃទី13ខែ10ឆ្នាំ2024ខ្ញុំដាក់នៅខាងលើបងប្អូនអាចមើលបានហើយចំពោះបងប្អូនដែលចង់ឲ្យខ្ញុំជួយបង្កើត ID ជូនជួយចុះឈ្មោះជូនអានេះខ្ញុំមានសេវាបង្កើត ID សម្រាប់ខ្ញុំមានកម្មការងារក៏ដូចជាខ្ញុំបង្កើតជូនតែខ្ញុំគិតសេវាចុះឈ្មោះខ្ញុំគិតសេវាផ្សេងអញ្ចឹងណាតែបងប្អូនមានកុំព្យូទ័រមានមិត្តភ័ក្តិឬក៏អាចពឹងខាងការនិគូឬក៏ធ្វើការខាងសួរបងអាចពឹងពួកគាត់ឲ្យជួយចុះបានអញ្ចឹងការប្រឡង topic វាបែងចែកជា2ខ្ញុំបញ្ជាក់ម្ដងទៀតលោកបងប្អូនអត់តន់យល់ទី1 topic មួយធំគេប្រឡងកម្រិត1កម្រិត2បើបងប្អូនប្រឡងចុះកម្រិត2គឺអាចយកមកដាក់ដូរវីសាបានហើយហើយបើសិនជាបងប្អូនប្រឡង2ធំខ្ញុំបញ្ជាក់ topic មួយធំ2ធំអញ្ចឹងណាអញ្ចឹង topic 2ធំគេប្រឡងកម្រិត3 4 5និង6ហើយបើសិនជាបងប្អូនប្រឡងចុះមួយណាក៏អាចយកមកដូរវីសាបានដែរសម្រាប់ topic 2ធំណាគ្រាន់តែយើងពិបាកតិចហើយចំពោះវគ្គនេះខាងខ្ញុំក៏មានវិញ្ញាសាវិញ្ញាសាថាពេញមួយធំណាអញ្ចឹងបងប្អូនដែលត្រូវការអាចចាប់បានហើយការប្រឡងនេះមានតែវិញ្ញាសាស្ដាប់វិញ្ញាសានេះសម្រាប់ថាពេញមួយធំអញ្ចឹងងាយស្រួលយកបន្ទុកហើយចំពោះការដូរវិសាពី97គេដល់ខែ12អញ្ចឹងបងប្អូនអាចរៀនត្រៀមហើយចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការដូរវិសាបងប្អូនចង់សិក្សាវគ្គសាវិទ្យាក្នុង program ឬក៏វគ្គ topic នេះអាចឆានសិក្សាក្នុង page បានតើដល់គ្នាព្រោះមកដល់ថ្ងៃនេះហើយពលមានការដូរវីសា Impel វាហ៊ានទ្រុំទលីដែរប៉ុន្តែក៏មានបងប្អូនខ្លះគាត់នៅអត់ទាន់យល់ថាដូរវីសាទៅធ្វើម៉េចទៅរៀនវគ្គណាអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាបងប្អូនអាចមើលវីដេអូក្នុង YouTube បន្ថែមឬក៏អាច Channel Page បានថាបើសិនជា Channel Page អានឹងខ្ញុំនឹងផ្ញើពលមានមួយចំនួនជូនហើយមួយចំនួនឲ្យបងប្អូនផ្សាយដល់បន្ថែមព្រោះខ្ញុំមកធ្វើវីដេអូឆានដែរហើយតើដល់គ្នាអូខេអញ្ចឹងមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលត្រូវការចុះឈ្មោះបងប្អូនមានចំណាប់អារម្មណ៍ការដូរវីសាឬក៏ចង់សិក្សាវគ្គសាវិទ្យាក្នុង program នេះអាចឆាតប្រឹក្សាបន្ថែមបានហើយមួយទៀតខ្ញុំក៏មានសភៅសម្រាប់មានប្រាប់ប្រាស់ប្រចាំថ្ងៃដូចជាប្រឡងដូរវីសាផងដែរខ្ញុំមានទីក្បាលនេះដែលសភៅមួយជាសភៅពយលអំពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយក្រេបបកប្រែជាភាសាខ្មែរ
ហើយអមទៅដោយវិញ្ញាសាប្រឡងជ្រើសរើសរដ្ឋប្រឡងយកទៅដូវវីសាហើយនឹងវិញ្ញាសាប្រឡងចំរដ្ឋ5ដើម្បីបងប្អូនមានធ្វើមកជំនួសហើយផ្ទៀងចំណុចនឹងអង្គយអាចទៅប្រឡងបានពីព្រោះការប្រឡងបើសិនជាបងប្អូនយល់សង្គមសេដ្ឋកិច្ចបទធននយោបាយប្រវត្តិសាស្ត្រភូមិសាករេយល់ពីការដោះស្រាយវិញ្ញាសាយានធ្វើវិញ្ញាសាហ្នឹងបងប្អូនអាចទៅប្រឡងបានហើយមួយទៀតជាសភៅពាក្យនវយកក្រមរដ្ឋសភៅពាក្យនវយកក្រមរដ្ឋនេះមានវយកពី1.16បកជាភាសាខ្មែរវាប្រើប្រាស់បំបែកទម្រង់អីគឺយើងពន្យល់ជាភាសាខ្មែរទាំងស្រុងអមនៅសន្តានឧទាហរណ៍នឹងប្រាប់ដល់បងប្អូនអាចរៀនសន្តានបន្ថែមហើយក៏មានពាក្យដែលយើងដកស្រង់ពីសភៅ6ក្បាលនៃភាសាវេមរ៉ាអញ្ចឹងបងប្អូនរៀនវយកលរៀនពាក្យហើយរៀនសន្តានឧទាហរណ៍បងប្អូនអាចបង្កើតប្រយោគនិយាយប្រាប់ប្រាស់ប្រចាំថ្ងៃបានក៏ដូចជាមានសមត្ថភាពប្រឡងដូវវិសាបានផងដែរអញ្ចឹងសភៅ2ក្បាលនេះបងប្អូនយកទាំងពីរខាងខ្ញុំមានចុះត្រាជុំផងដែរមួយទៀតខាងខ្ញុំក៏មានពេលសិក្សាអនឡាញជាវីដេអូតាមសភៅសាវិទ្យាប្រូក្រាមរបស់ក្រសួងពី1.9យើងរៀនទាំងស្រុងហ្មងយើងរៀនទាំងពាក្យវយាករសន្តានិសាបានរបស់ថករ៉េខ្ញុំអានជូនបកប្រែជូនបញ្យោជូនសម្រាប់ជូនហើយក៏មានចាក់សរសៃសន្តានិផងដែរដើម្បីបងប្អូនរៀនស្ដាប់ប្រសុំក្នុងការស្ដាប់ដើម្បីអាចនិយាយប្រាប់ប្រាស់ប្រចាំថ្ងៃហើយងាយស្រួលក្នុងពេលសម្ភាសនៅក្រសួងអញ្ចឹងបងប្អូនរៀនហើយបានទាំងការនិយាយប្រចាំថ្ងៃបានទាំងការប្រឡងដូវវីសាហើយកម្រិត5គឺយើងរៀនតាមសភៅសង្គមក្រេនិងវិញ្ញាសាហើយយើងបងប្អូនសិក្សា4វគ្គឬក៏5វគ្គអានឹងខាងខ្ញុំចុះតម្លៃមួយវគ្គ15000ជូនផងដែររៀនមកចេះប្រាក់ប្រចាំថ្ងៃបានប្រឡងដូវវីសាបានមួយទៀតវគ្គវិញ្ញាសា topic វគ្គវិញ្ញាសា topic អានឹងយើងរៀនវិញ្ញាសាស្ដាប់វិញ្ញាសាអានហើយនឹងវាដោះស្រាយវិញ្ញាសានិងវិញ្ញាករសំខាន់សំខាន់សម្រាប់បងប្អូនដែលចេះមានរៀនខ្លះហើយបងប្អូនគាត់ថាគាត់តែចង់ប្រឡងដូវវីសាទេអញ្ចឹងណាហើយអត់មានពេលរៀននៅសាលាអញ្ចឹងបងប្អូនអាចរៀនវគ្គ topic នេះបានព្រោះ topic យើងរៀនតែវិញ្ញាសាស្ដាប់វិញ្ញាសាអានពេញពាក្យប្រឡងទៅប្រឡងបានប្រាប់ពីរឡើងយើងអាចយកមកដូវវីសា E7 បានអញ្ចឹងវាខ្លីងាយស្រួលគាត់ថាយើងរៀនហើយយើងប្រឡង2ឆ្នាំសពលភាពរៀនតែ2ឆ្នាំអញ្ចឹងយើងត្រូវទៅរៀនប្រឡងម្ដងទៀតអញ្ចឹងណាប្រហែលបងប្អូនចង់និយាយអាចរៀនវគ្គ topic នេះបានអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសភៅបងប្អូនដែលចង់សិក្សាវគ្គសាវិទ្យាប្រូក្រាមឬក៏បងប្អូនចង់សិក្សាវិញ្ញាសា topic អាចឆានមក page ខាងខ្ញុំនឹងប្រឹក្សាជូនអរគុណបងប្អូនទាំងអស់គ្នាជំរាបលា